អញ្ចឹងលើកទី11ណា Vector ធ្នាក់ទី10ចំណុចនេះគឺ Vector Collinear ស្អីគេជា Vector Collinear Vector A និង Vector B ជា Vector Collinear កាលណា A និង B មានទិសដៅដូចគ្នាឬទិសដៅផ្ទុយគ្នាគេកំណត់សរសេរ Vector A Collinear និង Vector B និមិត្តសញ្ញារបស់វាគឺស្របអញ្ចឹងប្រែថា Collinear គឺប្រែថាស្រប តើណាវិកទ័រកូលីនេអាគឺជាវិកទ័រដែលស្រោបគ្នាມັນក្តពីទឹដៅទឹដៅវាដូចគ្នាឬក៏ទឹដៅវាផ្ទុយគ្នាក៏ដោយតើណាវាជាវិកទ័រកូលីនេអាសំខាន់ទឹរបស់វាស្រោបគ្នាអានេះជាវិកទ័រ A នេះជាវិកទ័រ B ប្រវែងរបស់វាមិនសំខាន់តើណាចាប្រវែងវាអាចស្មើគ្នាអាចវែងជាងគ្នាឬខ្លីជាងគ្នាបានអត់អីទិញសំខាន់វាមានទឹដៅដូចគ្នាមានទឹដៅដូចគ្នាអញ្ចឹងវិកទ័រនេះគេហៅថាវិកទ័រកូលីនេអាអានេះជាន់នេះអានេះវិកទ័រដែរតែវិកទ័រដែលមានទឹដ a កូលីនេអែរនឹង b បានន័យថា a ស្រប b នោះ a ត្រូវស្មើ t b t ជារបស់ r អានឹងគឺជាលក្ខណៈពិសេសរបស់ vector កូលីនេអែរដើម្បីបង្ហាញថា vector មួយជា vector កូលីនេអែរអានឹងគ្នាយើងគ្រាន់តែបង្ហាញតាមលក្ខណៈហ្នឹងណា a ដែលស្មើ t b ឬក៏ t ដែលស្មើនឹង a b ឬក៏ស្មើនឹង t a អញ្ចឹងទៅ t ជារបស់ r ចាអញ្ចឹងឧទាហរណ៍ vector a ស្មើ3កតា vector b ស្មើ -2 លេខ3 vector តែ vector ទាំងពីរកូលីនេអ៊ែរនឹងគ្នាអត់នេះ a របស់យើងស្មើ3កតា1 2 3ឃើញទេ vector a ស្មើ3កតា vector b ស្មើ -2 លេខ3 a បែរនេះហើយយក a នឹងចែកជា3ផ្នែកហើយយក2ភាគដល់ពេលសញ្ញាដកនេះបញ្ជាក់ថាទិសដៅវាប្រទុយគ្នាចឹង a មកខាងនេះ b មកខាងនេះចឹង b នឹងស្មើ -2 លេខ3 a ចឹង vector ទាំងពីរនេះគឺជា vector ដែលមានទិសដៅប្រទុយគ្នាវាជា vector កូលីនេអ៊ែរចឹងគេសរសេរថា a កូលីនេអ៊ែរនឹង vector b និយាយខ្លះមនុស្សថា a ស្រប b វាតើ a ស្របនឹង vector b ប៉ុន្តែពាក្យបច្ចេកទេសគេហៅថា vector a collinear នឹង vector b អញ្ចឹងលក្ខណៈពិសេសបើ a collinear នឹង vector b ឬក៏ a ស្រប b នោះ a ស្មើ t b ចាហ្នឹងសំខាន់ណាត្រូវចងចាំផងណាចាអរគុណច្រើននេះគេហៅថា vector collinear